ងវិធីវិទ្យុបច្ចេកទេសកសកម្មដែលសមស្របនឹងបម្រែបម្រួលអាកាសធាតុសូមជួនលខោនិយាយរឿងចំការស្នេហ៍សាលសាលសាលាងើបឡើងទៅដឹកទឹកពីស្រះវត្តមកយកមកស្រោចបន្លែណែឲ្យលឿនឡើងពីងយើងណាអត់មានទឹកទេហើយអត់ភ្លៀងទៀតប្រយ័ត្នបន្លែវាងាប់អស់ណាកូនអឺម៉ែអឺអត់ទឹកទៀតទេម៉ែអូយដឹងហើយម៉ែតំដឹកថ្ងៃមុនសោះអត់ទៀតហើយខ្ញុំទៅលើហើយម៉ែចាំមកផ្លែតเบิกเพียงหายเพียงหายเพียงหายตาตรันตรายโอนเรื่องอีเต้เพียงไอเต้มึงซาเลยได้หลังใบกะไฮไงนั่งเนี่ยภูมิยังอ่ะรอตึกซอยปลายบ้านพ่องยังจังทวีบองอ่ะตะดักตึกเสียในวัดอําเภอซอยปลายให้ทวีไอ้มีตึกซอยปลายครบนั้นนั่งบ่อัดเต้จําบองดักเอาไอ้ចាអរគុណច្រើនបាទជាបងខ្ញុំមកមានទឹកគ្រប់គ្រាន់ហើយអូខ្ញុំលាសិនហើយណាបងខ្ញុំបញ្ញាប់ដឹកបន្លែឲ្យមួយនៅសានតិចអេឈប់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 យីហើយលឿនអីលឿនម៉េចអត់ទៅសួរឯងបន្តិចសោះមិនបានអូថាវីមកហើយថ្ងៃនេះហាមានបន្លែឲ្យអីគ្រប់អត់ហ្នឹងចាមានគ្រប់តាអីម៉ែថាវីឯងណាប៉កាយមានបន្លែឲ្យអីលក់រហូតខែណាក៏ដូចខែណាដែរមិនថាប្រាំងមិនថាវស្សាឯងហើយបន្លែវិញណាខ្ចីល្អរហូតណែណែខែនេះហាមានអ្នកណាដាំបានល្អដូចម៉ែថាវីឯងឯងដោយសារតែវាខ្វះទឹកចាអីមកពីគ្រួសារខ្ញុំហ្នឹងណាហ៊ានចំណាយទុនសម្រាប់តម្លើងប្រព័ន្ធដំណក់ទឹកនិងទិញម៉ូទ័រសម្រាប់បូមទឹកស្រោចហ្នឹងអីឥឡូវហ្នឹងណាមេដូចិត្តទៀងឯងថ្ងៃណាក្តៅក្តៅយកតែមែនតែនហើយបើយើងមិនរកវិធីសំទឹកទេគឺដឹងតែគ្មានទឹកគ្រប់គ្រាន់ស្រោចបន្លែស្រោចអីហ្នឹងទេអីអើយអើហ្នឹងហើយចេះរកដឹកសំទឹកអញ្ចឹងល្អតើណែនិយាយអញ្ចឹងស្អែកយកស្ពីអី10គីឡូថៃថាយ10គីឡូការ៉ុត5គីឡូដំឡូង2គីឡូហើយនឹងចាំចាំផ្លែតអីខ្ញុំយកសភៅយកបិចអីមកកាត់សិនខ្លាចផ្លេចហ្នឹងណាធូវីមើលកូនទៅបិឆេះម៉ូទ័របូមទឹកស្រោចបន្លែទៅកូនដល់ម៉ោងស្រោចហើយណាចាម៉ែអូធូវីតាធវីតើណាណឹងអូបងសាលេអីខ្ញុំមកទៅស្រួយបន្លែនឹងក្រោយបន្តិចទៅស្រួយបន្លែដីជាការធវីឯងធំសឹងអីឯហ្នឹងហើយខ្លួនកំឡាំងខ្សោយទៀតស្រួយការណាហើយធ្វើការបងជួយអត់ញោមមកមែនស្រួយខ្លួនឯងឯបងហើយអញ្ចឹងនរណាគេស្រួយឲ្យអូយបងសានេះខ្ញុំនិយាយមិនទាំងតន់ចប់ផងបញ្ញាប់ទៅសួរហើយថ្ងៃហ្នឹងណាខ្ញុំប្រើប្រព័ន្ធទ្រីបហ្នឹងណាបងអីគេអាប្រព័ន្ធទ្រីបអីហ្នឹងអាទ្រីបនឹងគឺប្រព័ន្ធស្រោចស្រពបន្លែដែលដំណាក់ទឹកហើយវាជួយអនឯងស្រោចបន្លែមិនកើតទៅនិយាយទៅបងទ្រីបនឹងជួយបានច្រើនណាកាលពីមុនខ្ញុំហែកទឹកស្រោច2ទៅ3ដងក្នុងមួយថ្ងៃហើយថ្ងៃខ្លះក្តៅខ្លាំងមែនតែន
ម៉ែឲ្យស្រួយពីរដងផឹកល្ងាចទៀតឥឡូវហ្នឹងគាត់នៅបិឆេម៉ូទ័រហួចស្រែកបាត់ហើយមានពេលដើរមើលតាមទៀតម្យ៉ាងទៀតកាលពេលម៉ែទៅទិញទ្រីបហ្នឹងអ្នកលួប្រាប់ថាវាជួយសំទឹកយើងដល់ទៅ4ដងបើយើងប្រៀបធៀបជាមួយនឹងការស្រោចទឹកដោយប្រើទយោបាញ់ឬក៏ធុងទឹកដោយបងឯងប្រើរាល់ថ្ងៃហ្នឹងគេនិយាយត្រូវមែនណាបងឆ្នាំមុនស្រះតែខ្ញុំតែខែ2មិនតន់ទេហ៊ីងអស់ហើយហើយដាំបន្លែទឹកជាងនឹងផងឥឡូវចុងខែ2ហើយនៅមិនតន់ហ៊ីងអីទៀតបងអើយបងម៉ែមិនទិញប្រព័ន្ធតំណក់ទឹកនឹងទេគ្រួសារខ្ញុំសិតតែសៃសៃអញ្ចឹងពិបាកណាស់ដឹងតែស្រោចទឹកឡើងខិនខ្លួនអស់ហើយអូអញ្ចឹងតើបានចកអូនឯងសិតតទយោពេជ្រហ្នឹងបងតយោហ្នឹងគេដាក់លើដីបន្លាយតាមរងបន្លាយអញ្ចឹងហើយដល់ពេលដល់ម៉ោងស្រោចយើងបិឆេះម៉ូទ័រហើយបើកក្បាលរូមណេទៅទឹកវាចេញតាមប្រឡោះទូទូពីតយោហ្នឹងឯងហើយដល់ពេលយើងមើលទៅសាមល្មមឬក៏ដល់ម៉ោងហើយយើងទៅបិទវាវិញទៅស្រួលសឹងអីហ្នឹងមិនដូចបងឯងទេយូរទឹកទាំងធុងមួយថ្ងៃវល់ល្ងាចទាំងឡើងសាច់ដុំដៃអស់ហើយនេះអូយថាវីចេះប្រអាប់បងទៀតសាច់ដុំអញ្ចឹងបានស្អាតមែនទេព្រោះតែអញ្ចឹងបានថាវីមើលឃើញហ្នឹងមើលឃើញអីបងញោមមិនចង់បានសាច់ដុំដៃដូចបងឯងទេនឹងហើយថាវីតែនិយាយអញ្ចឹងអូនធ្វើប្រព័ន្ធហ្នឹងអស់លុយច្រើនអត់មានតែអស់អីហ្មងបងដីប្រព័ន្ធខ្ញុំហ្នឹងក្បាល20ចំណើ50ប្រហែល1000ម៉ៃការ៉េហ្នឹងខ្ញុំដាក់អស់ជា100ដុល្លារអីហ្នឹងអាហ្នឹងអត់តន់គិតថ្លៃម៉ូទ័រ60ដុល្លារទៀតទេហើយគេធានាថាប្រើបាន2ទៅ3ឆ្នាំអីហ៎ស្ដាប់មើលទៅដូចមិនសូវតិចដែរហ្នឹងថាវីតែអាប្រព័ន្ធហ្នឹងជួយបានច្រើនណាបងមើលតែចការអ្នកភូមិយើងដឹងហើយដល់ខែប្រាំងសឹងតែមិនតន់ទេមួយមួយអស់ទឹកស្រួយបន្លាយបាត់ហើយតែចការខ្ញុំវិញមិនអញឃើញអត់នៅតែមានពណ៌បៃតងស្រស់រហូតហ្នឹងអញ្ចឹងគ្រួសារខ្ញុំអាចដាំបន្លាយបានសឹងតែគ្រប់រដូវហ្មងតើតាភូមិស្រុកយើងទាំងមូលនេះអស់ប្រភពទឹកអលីងហ្មងអាហ្នឹងបានខ្ញុំមានបញ្ហាបងដឹកទឹករាល់ថ្ងៃប្រើមិនដែរតន់ទេបើប្រើអាប្រព័ន្ធទ្រិតដូចអូនឯងប្រហែលបន្លាយបងមិនងាប់អញ្ចឹងទេមើលទៅខាត់លុយឡើងល្វីងមុខហ្មងថាវិញហើយម៉ួយក៏គេលែងចង់យកបន្លែបងទៀតដោយសារតែបន្លែបងនោះវាអត់ល្អហើយនិយាយទៅវាអត់បន្លែឲ្យគេហ្មងហ្នឹងអញ្ចឹងបងឯងណែនាំឲ្យមីងគាត់ទៅឡើងមួយដែរទៅបងឯងជិះប្រុសមានកម្លាំងខ្លាំងអញ្ចឹងដឹងតែអាចដាំបានច្រើនជាងខ្ញុំទៀតហ៎ហ្នឹងហើយបងនឹងទៅប្រាប់ម៉ែឲ្យគាត់គិតគូរធ្វើវិធីសាស្ត្រដោយខ្លួនឯងហើយចាបងអញ្ចឹងបងខ្ញុំគិតហៅទៅស្រួយបន្លែសិនឯណាបាទបាទអញ្ចឹងបងទៅដែរសិនឯណាម៉ែអើយម៉ែម៉ែម៉ែអើយអើហើយវាអាម៉េចបានហៅនោះហៅអ្ហាម៉ែម៉ែយើងតម្លើងអាប្រព័ន្ធ trip នោះមួយទៅហើយអើហើយស្អីគេអាហ្នឹងអូយម៉ែម៉ែម៉ែអញទៅមើលចកាធាវីបានដល់ឡើងខៀវល្ងឹតហ្មងណាហើយខែប្រាំងសោះហ្នឹងអើហើយវាអាម៉េចមកពីគេហ្នឹងអាសាបូមទឹកពីស្រះវត្តណោះមិនឈប់ទេមិនដោយកូនឯងដឹកម្ដងបាត់មួយអាទិត្យអញ្ចឹងទេណាមានណាម៉ែខ្ញុំដឹកទឹករាល់ថ្ងៃសោះហ្នឹងបន្លែគេវាល្អមកពីគេដំឡើងអាប្រព័ន្ធស្រួយបន្លែតាមដំណក់ទឹកអីហ្នឹងអត់ប្រើកម្លាំងច្រើនទេហើយអស់ទឹកតិចទៀតបើប្រើខែប្រាំងល្អណាម៉ែអឺដាក់ក៏ដាក់ទៅអញ្ចឹងចាំម៉ែអន្សំលុយសិននិយាយមែនទេម៉ែពីខែក្រោយមកអ
អ្នកណាងអើយម៉េចហើយរៀបចំតឡើងទៅយកទឹកហើយនៅនឹងអូម៉ែថាវីទេអីតម្លើងតិចទៀតហើយអីហើយម៉ែថាវីឯងយកច្បាំងទៅណាហ្នឹងអូនិយាយទៅថាវីវាទៅរៀនហ្នឹងណាហើយគ្រូគេប្រាប់ថាច្បាំងហ្នឹងគេប្រើវាជាកម្រប់ដីដើម្បីឲ្យវាកាប់បន្ថយការភាយចំហាយទឹកពីដីហើយម្យ៉ាងកុំឲ្យស្មៅហ្នឹងវាលូតលាស់បានទៀតហ្នឹងណាណងៃមីងច្បាំងហ្នឹងគេប្រើសម្រាប់ខែប្រាំងចុះបដាល់ខែភាសាគេប្រើអីវិញថាវីចាបងគេប្រើកម្រប់ដីផ្លាស្ទិកឬក៏អ្នកសុកយើងខ្លះគាត់ហៅថាកៅវាជួយកុំឲ្យហូរដីចេញពីរងកុំឲ្យដីខ្ទាតទៅត្រូវស្លឹកបន្លែដែលអាចឲ្យកើតជំងឺបានហើយជាពិសេសស្មៅក៏អត់ដោះកុំឲ្យពិបាកបោចហើយសត្វល្អិតក៏វាអត់មានជំងឺរកដែរអូយថាវីដឹងច្រើនមែនតើហ្មងនេះមកពីខ្ញុំបានចូលរៀនវគ្គខ្លីៗពីបច្ចេកទេសកសិកម្មហ្នឹងបងអូបងនិយាយទៅមួយទៀតបងកុំភ្លេចណាពេលណាយើងឈប់ដាំយើងសាទយោនឹងទុកឲ្យធំទៅផងទុកផលនៅលើក្រោយទៀតហើយពេលវាចាស់ខូចឬក៏ផលលែងកាត់អីកុំចោលវាទៅប្រេះទៅផ្ដាពីព្រោះវាជាជាតិផ្លាស្ទិកអាចប៉ះពាល់ដល់បរិស្ថានបានណាបងយើងអាចច្នៃវាធ្វើជាចំណងផ្សេងៗឬក៏យើងអាចកូរវាទុកម្ដងចោលទៅធ្វើម៉េចកុំឲ្យពីវាពីការទៅប្រេះទៅផ្ដាពេញហ្នឹងបងអរគុណណាថាវីថាវីឯងស្អាតហើយឆ្លាតទៀតអូយបងចេះតែបញ្ចូលខ្ញុំអីមងឯងនឹងកុំអន់ដែរឧស្សាហ៍ហើយសង្ហាទៀតម៉ែថាវីអើយមើលទៅចិត្តមានរឿងល្អអីនេះហ្នឹងហើយមើលអ្នកនាងឯងខំប្រឹងដាំបន្លែហើយបដូរមកប្រើបច្ចេកទេសដូចខ្ញុំទៅក្រែងណែអន្សំលុយតាន់កូនកូនទៅត្រូវការអូយដឹងអីម៉ែហ្នឹងហើយវាដឹងតែអញ្ចឹងហើយម៉ែថាវីអើយខែក្រោយមកម៉ែម៉ែបាយរៀបហើយនៅទៅសាកគេយក20គីឡូទៀតណាអាខ្ញុំដឹកយកទៅឲ្យគេអើណែមកជួយម៉ែលើកដាក់ថ្លឹងតិចទៅហើយយកទៅឲ្យគេទៅណាបាទម៉ែអងសាលលវលណោះលើអត់មានពេលមកមើលរងបន្លាយខ្ញុំដូចមុនសោះអូថាវីហេនិយាយទៅតាំងពីបានថាវីណែនាំប្រព័ន្ធ trip ឲ្យនឹងកម្រប់ដីនឹងមកគឺថាចកាបងខៀវឲ្យសងាត់ហ្មងអត់ចាញ់ចកាថាវីទេមិនថាខែប្រាំងឬក៏ខែភាសាទេអញ្ចឹងបងលែងត្រូវការទៅលួចមើលបន្លាយថាវីឯងទៀតហើយតែប្រហែលជាត្រូវលួចមើលរបស់ផ្សេងវិញហើយនឹងអីហ៎ម៉ងមាត់ហ្នឹងខូចនោះខូចនឹងហើយកុំតាបានថាវីឯងទេកុំអីណាមីងមិនដឹងថាដាំអាម៉េចបានផលទេណោះមើលមេឃវាក្តៅតិចប្រែប្រួលមិនទៀងចេះអូចាមីងអត់អីទេអ្នកជិតខាងគ្នាសោះហ្នឹងមិនចាំបាច់គួរសំអីទេមានអីក៏យើងត្រូវចេះជួយគ្នាអញ្ចឹងហីនិយាយអញ្ចឹងមីងខ្ញុំសុំលាទៅហៀនសិនឯងណាខាងដឹងបច្ចេកទេសថ្មីអីទៀតហ្នឹងហើយអត់អីទេតាចាស់អូនបងក៏ត្រូវដឹកបន្លាយយកឲ្យគេនៅផ្សារដែរបងទៅសិនអញ្ចឹងណាចាបងលោកខោនិយាយរឿងចំការស្នេហ៍បានមកដល់ទីបញ្ចប់
លោកអ្នកអាចធ្វើការតាមដានស្ដាប់ការផ្សាយផ្ទាល់របស់កម្មវិធីបច្ចេកទេសកសិកម្មដែលសំស្របនិងបំរែបំរួលអាកាសធាតុក្រោមប្រធានបទធ្វើម៉េចបានមានគ្រាប់ពូជល្អសម្រាប់ដាំនិងទឹកស្រោចបន្លែគ្រប់គ្រាន់នៅរដូវប្រាំងបាននៅថ្ងៃសុក្រទី12ខែមករាវេលាម៉ោង12ថ្ងៃត្រង់តាមរយៈស្ថានីយ៍វិទ្យុស្ត្រី FM 102កម្មវិធីយើងមានវាគ្មិនកិត្តិយស២រូបអញ្ជើញចូលរួមគឺលោកកងសវាងមកពីអង្គការ IDE និងលោកតែមសម្បត្តិមកពីក្រុមហ៊ុន Isfacit កម្ពុជាលោកអ្នកក៏អាចធ្វើការទូរស័ព្ទចូលរួមក្នុងកម្មវិធីដើម្បីធ្វើការសាកសួរទាក់ទងនឹងប្រធានបទតាមរយៈលេខទូរស័ព្ទ012 999 014 015 222 102និង097 85 85 102កម្មវិធីនេះឧបត្ថម្ភដោយគម្រោងកម្ពុជា Harvest 2ដែលគាំទ្រដោយកម្មវិធីសន្តិសុខស្បៀងសម្រាប់អនាគតរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកតាមរយៈទីភ្នាក់ងារជំនួយសហរដ្ឋអាមេរិក USAID